បានអនុញ្ញាតគ្រប់នឹងសូមជម្រាបសួរពូមីងពុកម៉ែបងប្អូនប្រុសស្រីនៅក្នុងបណ្ដាញ YouTube ទាំងអស់គ្នាបានសូមស្វាគមន៍មកកាន់ Channel David ទិញលក់ឡានបាទថ្ងៃនេះដែរខ្ញុំបានមាន Honda មក CR-V ឆ្នាំ97មួយគ្រឿងបាទពណ៌ស្លែឬពណ៌សម្បកលឹកបាទឬក៏បៃតងចាស់បាទដែលមានស្លាកលេខភ្នំពេញបាទ1800 1800បាទ 2E បាទឡាននេះគឺស្អាតគ្មានតែម្ដងបាទមុខក្រោយមានបុកមានប៉ះអីទេឡានមូលហ្មងបាទហើយភាសាគ្រប់បាទស្រស់ស្អាតណាស់លេង UV រួចទៀតបាទដើម្បីកុំឲ្យខកខានរកការឡាយលម្អិតនឹងដឹងពីតម្លៃឡានមកទឹកគឺថ្លៃជារៀងរាល់ថ្ងៃបាទសូមបងប្អូនសូមជួយចុច like និងចុច subscribe អក្សរពណ៌ក្រហមឬអក្សរជាវបាទនៅក្រោមវីដេអូបាទដូច្នេះបាទវីដេអូរបស់ខ្ញុំបាននឹងរត់ចូលក្នុងទូរស័ព្ទដៃរបស់បងប្អូនជារៀងរាល់ថ្ងៃមុនគេតែម្ដងណាបាទCR-V បាទ97ពណ៌សម្បកលឹកនេះបាទស្អាតណាស់បាទរៀងបាទមើលទៅគឺសង្ហាមែនទែនម្ដងបាទស៊ីសាំងតិចទេពួកនេះបាទតម្លៃក៏ទុនណាស់តម្លៃធូរថ្លៃទេបាទខ្ញុំបានបង្ហាញជូននៅទឹកឆ្នាំសាច់ដីមកជុំជូនបងប្អូនបានទស្សនាហើយបាទភ្នំពេញបញ្ជាក់ម្ដងទៀតភ្នំពេញ 2E 1800បាទ1800បាទកង់ស្គួរបាទណុកនេះក៏នៅដែរបាទមានឈ្នន់នៅខាងក្រោមខាងក្រោយនេះទៀតបាទស្អាតណាស់ឡាននេះសាច់ដែកទឹកឆ្នាំនេះមកជុំនៅម្ដងណាបាទអូខេឥឡូវខ្ញុំបាននឹងធ្វើការ review ឡាយលម្អិតជូនបងប្អូនគ្រប់ប្លុកកលៀតបាទមិនឲ្យលោកពូអ្នកមីងអ៊ំប្រុសអ៊ំស្រីនៅក្នុងបណ្ដាខេត្តនៅទីក្រុងភ្នំពេញខកចិត្តបាទមកមើលឡានបាទអត់បានទស្សនាលម្អិតមុនបាទខាងនេះមាន review គឺ 70-80% ហើយនឹងមិនឲ្យបងប្អូនខកអំណងទេបាទពេញចិត្តឡើងមកមើលបាទចិត្តស្ដែងម្ដងបាទជូនឡានបាទឡានធានាជូនឡានអត់កាត់តបាទ Honda ស៊ីនពិតជាក្រោមនេះមិនមានពុកមានអីទេបាទចំពោះជូនមានពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីដែលមានចំណូលចិត្តស្រឡាញ់ពណ៌ស្លឹកឈើនេះបាទសូមតាក់ទងមកខ្ញុំបានណាបាទឡានមកទឹកបាទតម្លៃទុនទេបាទឡានធានាជូនឡានមានឯកសារគ្រប់ឡានអត់កាត់តបាទអត់មានកន្លប់អត់មានកាត់ផ្ងាយទេឡាននេះបាទអែននឹងអស់តែម្ដងបាទនេះក៏យ៉ៃស៊ីននេះនៅទាំងអស់បាទដូចយ៉ាលើក៏នៅបាទខាងក្នុងក៏លើស្រោមពូពណ៌លឿងបាទស្រោមពុកលឿងបាទលុកកលៀតមានពុកអត់មានច្រេះអីទេបាទនៅស្អាតទាំងអស់តែម្ដងបាទ70-80% បាទនិយាយពីគុណភាពវាបាទទាំង
សាច់ដែកនឹងជ័រក្នុងអីបាទអត់មានបាក់បែកអីទេបាទអូខេឥឡូវខ្ញុំមកធ្វើការបញ្ឆេះម៉ាស៊ីនជូនបងប្អូនស្ដាប់ពីម៉ាស៊ីនទៀតបាទបាទស្ងាត់ល្អណាស់ម៉ាស៊ីននេះស្ងាត់ល្អណាស់ម៉ាស៊ីនត្រជាក់ល្អទៀតបាទចំពោះមញ៉េបាទមញ៉េឬក៏វិសុបាននៅដើរទាំងអស់ណាមកនៅដើរទាំងអស់បាទម៉ាស៊ីនស្ងាត់ល្អម៉ាស៊ីនស្ងាត់ល្អអីអត់លេខអីអែមបាទAC បាទពណ៌ម៉ាស៊ីនត្រជាក់នេះបាទត្រជាក់ល្អណាស់ឡាន CR-V បាទឡានខ្ពស់មកបាទតម្លៃវាធូរថ្លៃបាទជិះបានគឺច្រើនដាក់មកគ្រួសារដាក់អវ៉ៃអវ៉ាន់ខាងក្រោយបានច្រើនទៀតនេះខ្ញុំធ្វើការ review លម្អិតជូនទូមីពុកម៉ែបងប្អូនបានទស្សនាបានអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយបាទពេញចិត្តបាទសូមតំណែងតំណមកខ្ញុំមកផ្ទាល់បាទម៉ាស៊ីនស្ងាត់ល្អណាស់បាទកន្លាកង់នេះសល់80%កន្លាកង់នេះបាទលើរលើបតែម្ដងពណ៌បៃតងចាស់ឬក៏ហើយតែពណ៌ស្វាយបាទស្លឹកឈើក៏បានដែរបាទទឹកបែកលឹមមកពណ៌ជើងស្ដាំមិនឡានតែមិនធ្លាប់បុកប៉ះជើងស្ដាំមុខក្រោយបាទនេះបាទវាស្អាតស្មើពេងតែម្ដងបាទដីនេះឡាននេះបាទម៉ាស៊ីនមិនឆេះហើយមានញាក់អីនេះបាទម៉ាស៊ីននេះបាទឈួតចាស់តែម្ដងស្ងាត់ល្អម៉ាស៊ីនបាទអត់មានមកហេឬហុយអីទេបាទនេះស្រស់ស្អាតមែនទែនបាទវាបាទ CR-V បាទឆ្នាំ97បាទមានហុយមានអីណាលឹងតែម្ដងមកឡើងបាទគូអីនៅខៀវរលឹកតែម្ដងបាទមានពុកមានច្រេះអីទេបាទចំពោះឡាន CR-V គឺតម្លៃណាបងប្អូនអរគ្នាបាទតម្លៃទុនទេបាទទូថ្លៃទេបាទតម្លៃចឹងដើម្បីកុំឲ្យខកខាននៅវីដេអូថ្មីពី channel ខ្ញុំបាន review និង live លម្អិតឡើងពីប្រភេទជាវីដេអូថ្ងៃតម្លៃទៀតជាងទីផ្សារបាទសូមជួយចុច subscribe អ្នកមួយឬ like ទេបាទជួយ share បន្តម្នាក់មួយផងបងប្អូនអ្នកគ្នាបាទចឹងអរគុណច្រើនខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទ